រាជរដ្ឋាភិបាលមានគម្រោងសាងសង់ផ្លូវរត់ភ្លើងលបื้นលឿន៣ខ្សែដើម្បីជួយជំរុញវិស័យដឹកជញ្ជូនឲ្យកាន់តែសម្បូរបែបក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរាជរដ្ឋាភិបាលកម្ពុជាបានខិតខំក្នុងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធថ្មីៗរួមជាមួយនឹងការលើកកម្ពស់គុណភាពហេដ្ឋារចនាសម្ព័ន្ធចាស់ចាស់ឲ្យកាន់តែមានគុណភាពនិងធំទូលាយជាងមុន ក្រ <Cornell> <play captions> ៅពីនេះរាជរដ្ឋាភិបាលក៏ក្រងនឹងសាងសង់ផ្លូវរត់ភ្លើងលបឿនលឿនចំនួន3ខ្សែភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ដំរန်សាគរាណុពលនៃជីដែនប្រទេសជំរុញវិស័យដឹកជញ្ជូនឲ្យកាន់តែសម្បូរបែបផ្លូវរត់ភ្លើងទាំង3ខ្សែដែលរាជរដ្ឋាភិបាលលើកយកមកសិក្សានិងដាក់ក្នុងផែនការសម្រាប់អភិវឌ្ឍន៍នោះរួមមានផ្លូវរត់ភ្លើងភ្នំពេញទៅខេត្តប្រសេះអនុដោយប្រើផ្លូវរត់ភ្លើងចាស់ ផ <calm> <whats Napoleon> ្ល <000eni> <whats expedition> ូវរត់ភ្លើងភ្នំពេញបោយប៉ែតខេត្តបន្ទាយមានជ័យនិងផ្លូវរត់ភ្លើងលបื้นលឿនភ្នំពេញក្រុងបាវិតខេត្តស្វាយរៀងយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីពេលថ្មីៗនេះបានបង្រាយពីដំណ័យក្នុងការអភិវឌ្ឍផ្លូវរត់ភ្លើងលបื้นលឿនភ្នំពេញបោយប៉ែតដោយគ្រោងនឹងចំណាយប្រមាណ4000លានដុល្លារអាមេរិកផ្លូវរត់ភ្លើងលបื้นលឿននេះនឹងคล้ายជាផ្លូវរត់ភ្លើងលបื้นលឿនដំបងកែបអង្គររបស់កម្ពុជាដែលបានសិក្សាដោយក្រមហ៊ុនសាជីវកម្មស្ពីននិងថណលចិន ការសិក្សាបឋមនេះបានបញ្ជាក់ថាគម្រោងផ្លូវរត់ភ្លើងលបឿនលឿននេះត្រូវការទុនវិនិយោគប្រមាណ4000លានដុល្លារអាមេរិកគម្រោងនេះនឹងប្រើប្រាស់រយៈពេលសាងសង់ប្រមាណ4ឆ្នាំហើយគម្រោងផ្លូវរត់ភ្លើងនេះនឹងក្លាយជាមធ្យោបាយដឹកជញ្ជូនទំនើបនិងអ្នកដំណើរដ៏សំខាន់សម្រាប់រំដំប៉ែកខាងជើងប្រទេសរូមៀនខេត្តកំពង់ឆ្នាំងខេត្តពោធិសាត់ខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យ ផ្លូវរត់ភ្លើងមួយខ្សែទៀតដែលរដ្ឋរដ្ឋថាភិបាលបានលើកមកដាក់នៅក្នុងផ្នែកការដែលនោះគឺផ្លូវរត់ភ្លើងលបឿនលឿនភ្នំពេញបាវិតនិងតោភ្ជាប់ទៅកាន់ទីក្រុងហូជីមិញនៅក្នុងជំនួបរវាងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងអាយឧត្តមអូលីវីយេរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងក៏បានពិភាក្សាការអភិវឌ្ឍផ្លូវរត់ភ្លើងលបឿនលឿនភ្នំពេញហូជីមិញដោយសម្ដេចបានបញ្ជាក់ថាកម្ពុជាអនុញ្ញាតឲ្យវិស័យឯកជនធ្វើការវិញយោជមួយរយភាគរយ បច្ចុប្បន្ននេះកម្ពុជាមានផ្លូវលបលឿនមួយខ្សែហើយពីភ្នំពេញទៅក្រុងព្រះសេះអនុដែលគម្រោងផ្លូវលបលឿននេះកំពុងបម្រើការដល់ការដឹកជញ្ជូនទំនាញនិងធ្វើដំណើររបស់ប្រពលរដ្ឋយ៉ាងសំខាន់ជាពិសេសនោះគឺបាននាំជីវតិសចរទៅកាន់ក្រុងព្រះសេះអនុកាន់តែច្រានឡើងច្រានឡើងនៅរៀងរាល់ថ្ងៃឈប់សម្រាកនានា ក្រៅពីនេះដែរនៅពេលគੰដាលឆ្នាំ2023នេះបើមិនមានការប្រែប្រួលគម្រោងផ្លូវលបឿនលឿនភ្នំពេញប ਾਵ ត្តិនិងត្រូវបើការរដ្ឋាភិបាលសាងសង់ផ្លូវកាឲ្យมันយូរមិនឆាប់កម្ពុជានឹងមានផ្លូវលបឿនលឿនមួយខ្សែទៀតរាជរដ្ឋាភិបាលក៏បានបើកឲ្យក្រុមហ៊ុនឯកជនសិក្សាលើគម្រោងផ្លូវលបឿនលឿនភ្នំពេញសៀមរាបដែលជាផ្លូវលបឿនលឿនទី3របស់កម្ពុជាដែលនឹងធ្វើឲ្យកម្ពុជាកាន់តែសម្បូរបែបលើវិស័យដឹកជញ្ជូនឲ្យប្រជាពលរដ្ឋអាចប្រើប្រាស់ផ្លូវចាស់ឬផ្លូវលបឿនលឿនដែល